ជំរាបសួរលោកគ្រូខ្ញុំឈ្មោះយុនកឹមស៊ីងហើយខ្ញុំមកពីក្រុម H10 អញ្ចឹងថ្ងៃហ្នឹងខ្ញុំនឹងធ្វើការ record video ជូនលោកគ្រូដែល topic ហ្នឹងធ្វើទាក់ទងជាមួយនឹង pi អញ្ចឹងនៅក្នុងហ្នឹងគឺលោកគ្រូមាន three requirement អញ្ចឹង requirement ទាំង3ហ្នឹងមុននឹងធ្វើបានក៏ត្រូវ connect ចូល SSH ដូចគ្នាអញ្ចឹងឥឡូវហ្នឹងគឺខ្ញុំ connect ចូល SSH ហើយអញ្ចឹងឥឡូវគឺចូលទៅ requirement ទី1តែម្ដងអញ្ចឹងនៅក្នុងហ្នឹងគឺគេថា show username អញ្ចឹងខ្ញុំប្រើ command មួយដើម្បី show username គឺខ្ញុំប្រើថា who am I អញ្ចឹង username របស់ខ្ញុំឈ្មោះថាគឹមស៊ីងអញ្ចឹងឥឡូវចូលដល់ command ទី2និយាយទាក់ទងជាមួយនឹង list ហើយនឹង take three line ឥឡូវខ្ញុំ list មើលសិនខ្ញុំប្រើ command ls ដាក់ជាមួយនឹង lh អញ្ចឹងឃើញប៉ុណ្្នឹងហើយឥឡូវខ្ញុំ take three line ដើម្បីចេញមកខ្ញុំប្រើ ls dash lh ខ្ញុំប្រើ pi head.3OK អញ្ចឹងបានឃើញហើយជា three line ឥឡូវចូលដល់ command មួយទៀតគឺចំណុចទី3គឺ create file and write many line then take three line to show in terminal អញ្ចឹងកន្លែងហ្នឹងគេចង់និយាយថាឲ្យយើង create file សិនហើយយើងសរសេរអីក៏បានដែរមួយចំនួនទៅបន្ទាប់មកបាន take three line មក show នៅក្នុង terminal ហ្នឹងអញ្ចឹងខ្ញុំប្រើដើម្បីមិនបងគឺត្រូវ create file សិនអញ្ចឹងខ្ញុំប្រើ command មួយដើម្បី create file ខ្ញុំប្រើ vim ហើយខ្ញុំប្រើពាក្យថាអឺដោយសារកន្លែងហ្នឹងខ្ញុំយ៉ាមានឈ្មោះ test folder ចុះឥឡូវខ្ញុំប្រើឈ្មោះថា test 2ចុះហើយដល់ជាមួយនឹង txt និយាយទៅកន្លែងហ្នឹងកន្លែង vim ហ្នឹងយើងអាចប្រើ nano ក៏បានតែខ្ញុំសុំប្រើ nim OK អញ្ចឹងដើម្បីសរសេរតិចចូលបានយើងត្រូវ click អក្សរ i សិនតមកទៀតយើងវាយចូលមិនក៏បានដែរខ្ញុំប្រើវាយថា school student ហើយ money cat dog house ចឹងខ្ញុំវាយប៉ុណ្ណឹងសិនចឹងពេលខ្ញុំវាយហើយគឺខ្ញុំត្រូវចុច escape តមកទៀតចុចសញ្ញាចុច2នេះមកខ្ញុំចុចអក្សរ i សម័យសិនយ៉ាOK ចុច2មកហើយបន្ទាប់មកខ្ញុំវាយពាក្យថា WQ and then enter អញ្ចឹងពេលបានហើយខ្ញុំនឹងអឺប្រើ command មួយទៀតគឺ show វាមើលសិនប្រើ command cat ហើយប្រើពាក្យមិញ test.txt OK អញ្ចឹងនេះជាអឺទិន្នន័យមិញដែលខ្ញុំវាយចូលទាំងអស់មាន6យ៉ាតមកទៀតគឺយើង take តែ3 line ទេអញ្ចឹងដើម្បី take 3 line ហ្នឹងចេញគឺខ្ញុំប្រើ command មួយទៀតគឺអឺប្រើ cat test.txt ប្រើពាក្យថាប្រើ pi កន្លែងហ្នឹង NO ខ្ញុំប្រើ NO ហ្នឹងដើម្បីវាមកជា line ពីលើចុះក្រោមមក3ហើយមួយទៀតខ្ញុំប្រើ head slash ដក3 yes OK អញ្ចឹងឥឡូវឃើញនេះគឺអឺកន្លែង NO ហ្នឹងគឺចង់បង្ហាញថាយើង show ពីលើចុះក្រោមហើយកន្លែង head ដក3ហ្នឹងមានន័យថាយកតែ3 line ឯង select 3 line ដូចតែក្នុងនេះអញ្ចឹងឥឡូវហ្នឹងគឺចេញមក3 line ឯង school student ហើយនិង money OK អញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯងអញ្ចឹងសូមអរគុណលោកគ្រូដែលបានទស្សនាវីដេអូសាររហូតដល់ចប់អរគុណច្រើនលោកគ្រូជំរាបលា។